ឥឡូវយើងមើលកាន់មេរៀនទី3សមាសធាតុប្រហែលបាទមេរៀនសង្ខេបសមាសធាតុប្រហែលគឺជាសមាសធាតុដែលមានអាសូតណាហើយភាគច្រើនបង្គំរបស់វាគឺមានបង្គំ NO2 ហើយនិង NA2 ដែលភ្ជាប់ទៅនឹងបងសែនឬក៏សមាសធាតុប្រហែលផ្សេងពីបងសែនក៏មានដែរនេះដូចជាបង្គំបាទនីត្រូបង្គំនីត្រូពេលនេះបង្គំនីត្រូនៅលើបងសែនយើងហៅថានីត្រូបងសែនបាទគឺមានន័យថាអាសូតភ្ជាប់ទៅនឹងបងសែនណាភ្ជាប់ទៅនឹងពួកសមាធិប្រហែលកាលណាមាននីត្រូ3អញ្ចឹងហើយមាន CH3 គឺ CH នេះគេហៅថាតម្រងទាំងមូលនឹងតម្រងនេះតម្រងនេះគេហៅថាតូលុយអែនណាឈ្មោះតូលីអែនយើងហៅមកក្រុមមកក្រុមអញ្ចឹងណាមកតូលីអែនហើយអានីត្រូនឹងទៅជាគេហៅថាទៅជាអាតូមដែលភ្ជាប់ទៅវិញកាលណាអាតូមភ្ជាប់គេហៅថាត្រីនីត្រូដូចថាវាមាន3ណា3 nitro toluene ណា3 nitro toluene ជាសមាសធាតុផ្ទុំមកធាតុមួយទៀតគឺ aniline បាទនៅពេលដែល amine ភ្ជាប់ជាមួយនឹងបងសែនយើងហៅថា aniline បាទសមាសធាតុប្រហែល hydroxy បាទ hydroxy បានពីការជំនួសបាទ atom hydroxen នៅវិន័យយកបងសែនជាមួយនឹង atom អីគេជាមួយនឹង atom ជាមួយនឹងបង្គំ OH ណាគឺចំនួនអ៊ីដ្រូសែនជាមួយនឹងជំនឹង OH បាទឧទាហរណ៍ដូចជាបាទពួកអាកុលប្រហែលមានដូចជាភេនីលមេតាណុលបាទឈ្មោះថាយើងហៅថាភេនីលមេតាណុលបាទមេតាណុលឬក៏នៅពេលនេះគឺមានន័យថាយើងហៅឈ្មោះភេនីលនេះគឺជាក្រុមជួសកាលណាយើងហៅក្រុមជួសយើងហៅថាភេនីលបាទphenyl កណាវាទៅជាក្រុមជួសបើសិនជាវាទៅជាបង្គំនីតិគឺយើងហៅថាបងសែនណាបង្គំនីតិបងសែនណាបើវាទៅជាក្រុមជួសយើងហៅថា phenyl បាទ phenyl methanol ណា methanol ឬក៏2 phenyl 1 2ទីតាំងទី2 2 phenyl eta 1ol ឬក៏ ethanol ណាចំពោះក្រុម phenol មួយទៀតនៅពេលបើសិនជាវាភ្ជាប់ទៀតភ្ជាប់កັບអញ្ចឹងមានថាវាភ្ជាប់ផ្ទាល់ទៅនឹងបើវណ្ណយោ phenol វណ្ណយោបងសែនគេហៅថា phenol ណាគេហៅថា phenol ហើយបើភ្ជាប់ពីរអញ្ចឹងគេហៅថា hydroquinone ឬក៏នេះគេហៅឈ្មោះធម្មតាក៏បានថាទីតាំងគឺទីតាំងនេះគេហៅទីតាំង auto meta para ណា auto meta para គេហៅថា paraប៉ារ៉ាអ៊ីដ្រូស៊ីណាសិជាខ្មែរក៏បានណាប៉ារ៉ាអ៊ីដ្រូស៊ីណាត្រូស៊ីភេណុលណាភេណុលភេណុលប៉ារ៉ាអ៊ីដ្រូស៊ីភេណុលណាមានថាទីតាំងទី4ប៉ារ៉ាអ៊ីដ្រូស៊ីគឺ OH នឹងឯងហើយបង្គំទាំងមូលនឹងបង្គំទាំងមូលនឹងគេហៅថា phenol ដូចនេះបង្គំនេះគេហៅ phenol អូខេអូខេបន្តទៀតចំពោះ aldehyde វិញ aldehyde ប្រហែលនេះគ្នា aldehyde ប្រហែលគឺមានន័យថាយើងជួបបង្គំ aldehyde ភ្ជាប់ទៅនឹងវណ្ណយោបងសែនបាទយកទៅនឹងបងសែនឬក៏ភ្ជាប់ទៅនឹងកាបូនខ្សែចំហៀងបាទខ្សែចំហៀងនេះគឺជាប្រភេទ aldehyde ប្រហែលហើយឧទាហរណ៍ថាពួកបងសាល់ដេអ៊ីតបាទឬក៏បងសាល់ដេអ៊ីតនឹងពពួកនេះនេះគឺជាអាលដេអ៊ីតវាភ្ជាប់ទៅនឹងបាទខ្សែចំហៀងបាទខ្សែចំហៀងគឺវាភ្ជាប់ទៅនឹងកាបូនមួយទៀតនៃភេណុលអានៃសមាសធាតុបងសែននេះនេះគេហៅថាខ្សែចំហៀងហ่าនេះគេហៅថាភ្ជាប់ផ្ទាល់ទៅនឹងកាបូននៃវណ្ណយោបងសែនណាឈ្មោះវាគឺ2ភេនីលមានន័យថាលេខ1លេខ2មានថាពេលនេះយើងហៅអាបងសែននឹងទៅជាក្រុមជួសវិញយើងហៅថាក្រុមជួសយើងហៅថាភេនីលណាពីភេនីលអាសេតាល់ដេអ៊ីតណាអាសេតាល់ដេអ៊ីតមើលការហៅឈ្មោះរបស់វាណាបើសិនជាវាភ្ជាប់ផ្ទាល់អាដេអ៊ីតភ្ជាប់ផ្ទាល់អញ្ចឹងគេហៅថាបងសាល់ដេអ៊ីតបងសាល់ដេអ៊ីតបើសិនជាវាអានេះគេហៅថាក្រុមបង្គំនីតិហើយអានេះគេហៅថាក្រុមជួសគេហៅថាភេនីលអាសេតាល់ដេអ៊ីតណា
អានេះគឺជារូបមន្តដែលយើងសរសេរអត់សម្រាយហើយយើងសរសេរបែបជីជ្រុងដែលអត់មានអ៊ីដ្រូសែនចូលទេបាទគឺយើងសរសេរបែបនេះបាទភាគច្រើនគឺការសរសេរទូទៅគឺវាសរសេរជាអានេះគឺសរសេរសម្រាប់អ្នករៀនថ្នាក់ High School បាទចំពោះអាស៊ីតបហើនេះគឺអាស៊ីតបហើវិញគឺមានន័យថាយើងជំនួសអាតូមអ៊ីដ្រូសែនរបស់បងសែនហ្នឹងជាមួយនឹងបង្គំកាបូក្សីលិកអាស៊ីតណាឧទាហរណ៍ដូចជាបង្សូអ៊ិកអាស៊ីតពេលនេះយើងហៅជាបង្គំមេទីគឺបង្គំមេទីបង្សូអ៊ិកអាស៊ីតបដាលេអ៊ិកអាស៊ីតបាទបដាលេអ៊ិកអាស៊ីតគឺមានន័យថាជួស2បាទគឺជួននៅលើទីតាំងអូតូបដាលេអ៊ិកអាស៊ីតឈ្មោះវា common name ឈ្មោះអញ្ចឹងឈ្មោះទូទៅឬក៏កណាវិជួសនៅទីតាំងប៉ារ៉ាបាទទីអូតូមេតាប៉ារ៉ាទីតាំងប៉ារ៉ាគេហៅថាតេរេបដាលិកអាស៊ីតតេរេបដាលិកអាស៊ីតយើងមើលលំហាត់បាទភេណុលបង្ហាញលក្ខណៈជាអាស៊ីតមួយខ្សែមួយខ្សោយភេណុលគឺជាអាស៊ីតខ្សោយណាវាមានលក្ខណៈខុសពីអាល់កុលអាលីផាតិកមានថាអាល់កុលខ្សែត្រង់អាល់កុលខ្សែត្រង់ដោយសារមូលហេតុអីណាដោយសារមូលហេតុអីគឺវាខុសពីអាលីផាតិកគឺដោយសារថាភេណុលមានអ៊ីដ្រូសែនអាចចល័តចល័តតំណាត្រង់បង្គំមេទីនៃភេណុលនឹងខ្លាំងជាងករណីអាកុលមានថាម៉េចអ្នកនេះអូថនអ្នកនេះមើលអានេះគឺមានថាអ៊ីដ្រូសែនកន្លែងនេះគឺអាចចល័តបានចល័តយ៉ាងម៉េចគឺអាចចល័តមកកន្លែងនេះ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 ចល័តមកកន្លែងនេះមានថាវាចល័តអញ្ចឹងអ្នកនេះដឹងបង្គំនីតិរបស់បងសែនពេលខ្លះគេសេមូលអញ្ចឹងពេលខ្លះគេសេអញ្ចឹងឯងមានថាកណាគេសេមូលអញ្ចឹងបានត្រឹមត្រូវពីព្រោះមានថាអេឡិចត្រូនរបស់វាគឺមិនមែននៅទីតាំងមួយមួយអញ្ចឹងទេគឺវានៅជុំវិញហ្នឹងនៅក្នុងបណ្ណយោហ្នឹងនៅក្នុងជុំវិញហ្នឹងអញ្ចឹងហើយបានធ្វើឲ្យអាតូមអ៊ីដ្រូសែននឹងអាចចល័តនៅក្នុងបង្គំនីតិអាកុលណាបង្គំនីតិភេណុលនឹងបានពីពួកអេឡិចត្រូនវាចល័តជុំវិញបានមានថាអេឡិចត្រូនវាអាចរត់ណាបាទប៉ុន្តែករណីអាកុលឧទាហរណ៍ថាពួកអាកុលអញ្ចឹងបាទគឺថាអ៊ីដ្រូសែន2 2ឯងគឺអត់មានចល័តអេឡិចត្រូនទៀតទេបាទនេះគឺអេឡិចត្រូនគឺចល័តបាទអេឡិចត្រូនគឺចល័តពេញនឹងអូខេអានេះចំពោះភេណុលអូខេអ៊ីដ្រូសែនចល័តបាទពេលហ្នឹងគេហៅអ៊ីដ្រូសែនចល័តតាមពិតភាសាអង់គ្លេសមួយគេហៅថា delocalize មានថាមិននៅមកកន្លែងបាទ delocalize ហើយការចល័តហ្នឹងគឺធ្វើឲ្យវាមានលក្ខណៈជាអាស៊ីតបាទមានជាអាស៊ីតដោយសារវាជាអាស៊ីតមិនទៅយើងដាក់វាប្រតិកម្មជាមួយនឹងបាសគឺមានប្រតិកម្មណាមានប្រតិកម្មគឺនៅពេលដែលយើងយកភេណុលប្រតិកម្មជាមួយនឹងបាសខ្លាំងយើងហ្នឹងសូយូមអ៊ីដ្រូសែនឬក៏ស៊ូតកាត់ហ្នឹងយើងទទួលបានអ្នកភេណុលភេណុលឡាតបាទមកអាតូមភេណុលឡាតទី2គឺបង្ហាញពីវិធីគីមីដែលសម្គាល់គូសមាសធាតុខាងក្រោមណាប្រភេទបង្ហាញវិធីគីមីដែលអាចសម្គាល់គូសមាសធាតុមកគូសមាសធាតុខាងក្រោមអេទីលអាកុលពីភេណុលណាយើងធ្វើវិធីថ្មីបង្ហាញសម្គាល់ថាមួយជាអេទីលអាកុលមួយជាភេណុលមួយទៀតអានូលីនពីបងសែណាមួយណាអានូលីនមួយណាបងសែចំពោះអតអេទីលអាកុលហើយនឹងភេណុលបាទអេទីលអាកុលនឹងគឺកាបូន2បាទមួយភេណុលគឺយើងប្រតិកម្មទីមួយគឺប្រតិកម្មជុំបាសយើងដឹងហើយអាកុលមិនអាចមានប្រតិកម្មជុំបាសទេប៉ុន្តែភេណុលមានលក្ខណៈជាអាស៊ីតខ្សោយណាជាអាស៊ីតខ្សោយស៊ីតខ្សោយអញ្ចឹងដល់ពេលអ្នកគ្នាជាអាស៊ីតខ្សោយអញ្ចឹងវាមានប្រតិកម្មជាមួយនឹងបាសខ្លាំងបូកនឹងបាសខ្លាំងមានប្រតិកម្មជុំគ្នាណាពេលអ្នកណាបូកបាសខ្លាំងទៅអ្នកគ្នាទទួលបានអំបិលបាទនឹងទឹកអាស៊ីតបូកបាសចេញអំបិលនឹងទឹកណាអូខេអញ្ចឹងហើយយើងអាចនិយាយបានថាអូខេមួយនឹងអាកុលមួយនឹងជាអាកុលមួយនឹងជាភេណុលអូខេប្រតិកម្មមួយទៀតគឺប្រតិកម្មជំនួសជាមួយពពួកអាឡូសែនណាប្រតិកម្មជំនួសជាមួយពពួកអាឡូសែនអាកុលអត់មានប្រតិកម្មជំនួសនឹងអាឡូសែនទេហើយគេអាឡូសែនមានក្លរបាទមានក្លរមានប្រូមមានអ៊ីយ៉ូតអ៊ីយ៉ូត
ពួក នឹង គឺ អាច មក ប្រតិកម្ម ជំនួស ជាមួយ នឹង penal penal ពេល ប្រតិកម្ម ជាមួយ នឹង ពួក ព្រម បាទ គឺ យើង ទទួល បាន 3 ទី តាំង ផ្សេង គ្នា គឺ tribromo phenol បាទ tribromo phenol ចំពោះ aniline វិញ ម្ដង aniline គឺ វិធី សម្គាល់ របស់ វា គឺ aniline ប្រតិកម្ម ជាមួយ នឹង acid យើង ឲ្យ វា ប្រតិកម្ម ជាមួយ នឹង acid យើង នឹង ទទួល បាន លក្ខណៈ អំបិល វាជា អំបិល បាទ ចំពោះ បង្សែន វិញ គឺ ប្រតិកម្ម ឲ្យ ងាប់ ទៅ ក៏ អត់ មាន ប្រតិកម្ម អី ដែរ ជាមួយ នឹង អាស៊ីត ណា អាស៊ីត ទី 3 គឺ សំណួរ នឹង គេ ឲ្យ យើង សរសេរ តម្រង molecule របស់ សមាធិ ខាង ក្រោម បាទ ទី 3 គឺ Amo meta chloro toluene meta ទី តាំង ទី ម៉ាន អ្នកនេះ ស្គាល់ ទី តាំង auto meta ណា bạn nó trong vòng băng sen cứ về miền othotanit bằng comety othotan toluen CH7 nhé cứ mình lấy tha bằng comety này cứ auto auto chuyển auto sđam meta chuyển meta sđam hay para meta mùi nhé auto meta para ok tại pe an ta chuyển nó bật tha an chuyển an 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 sđam vậy nhé bất sân chỉ ăn chuối auto meta para anh ấy tới chia tì tăng tì mỗi bị bảy bốn mỗi bị bảy bốn tì tăng anh ấy tì tăng pram mày anh ấy tì tăng pram mày nhé tì tăng pram hai anh ấy tì tăng bổ mũi nhé bất sân này thì ăn chẳng ăn mà chúng á bây chẳng ăn mà chúng á tại mấy thằng này thì ăn bất sân thì ăn màu cà pì chuối pì sâm màu chuối như thế là ăn thằng chết bởi lợi tí tăng para nên các bạn ăn lệ của muối ăn lệ pram lệ của muối chẳng nhé ok nhưng đã chung lại máu bạn cứ meta chloro toluene mà chứng toluene cứ CH7 mà CH7 auto meta ok meta chứng tí tăng meta nhưng đã chlor máu bạn chloro cứ chlor acid para bromo benzoic bromo benzoic nhớ cái score benzoic nhé cứ bằng sen mùi nước carbon silic á acid bằng sen x tí tăng para cứ tí tăng auto meta para ok pi bốn đi chloro phenol pi bốn đi chloro phenol cứ mình lấy thang chlor nó tí tăng tí pi nước tí tí bốn phenol cứ bằng cộng o o e và cứ phenol cứ bằng cộng o o e ok chẳng miếng bằng cộng o e tí tăng tí mũi, tí tăng tí pi, tí tăng tí bầy đó xong tổng, tí tăng tí mũi, tí pi, tí bầy đến tí mũi nè tí pi, tí bầy, tí buồn đứa co bởi những hai chung mùi tiết, những hai thang auto para nè auto para đi chloro về nọ bố tí tăng auto meta para vì nó tí tăng auto nên tí tăng para khô cứ bromo bằng sao để ít bằng sao để ít cứ bằng công a để ít hai pro cứ nó tí tăng para nè auto meta para auto nitro benzoic benzoic cứ carboxylic acid nitro cứ bằng công nitro nâng ấy và cứ nó tí tăng auto meta para triphenylamine triphenylamine cứ mình thả amin đại miên cầm chua chia chia bằng rén bảy bảy trí cứ mình thả bảy trí cứ bảy nhé bảy cầm chua penil bảy từ lấy amin muối mà chứ amin muối mình cầm chua penil bảy nhé từ trí này trí penil penilamin nhé penilamin ok ok tí bốn cứ cái oi chmua samasthiet và samasthiet đợi cho tới cái oi yang hao chmua và tầm bóng lấy cứ dương thật cũng nói ở bằng công mê tì bảo vía bà ở lời bằng công tì nít chung mỗi một tập tô lưới ẹn mà tô lưới ẹn chân tì tăng nít cứ chung mỗi kế ní nitro nitro tô lưới ẹn chân nitro nó tì tăng lệ mán ọ tô mê ta bà rã và thế bà lệ lệ muối lệ pí lệ bầy nè cứ tì tăng lệ bầy chẳng là khi ai ăn pí ăn thạ bay nitro toluene được gọi meta nitro toluene ok
ទី 2 គឺ យើង កំណត់ ឈ្មោះ 1 បង្គំមិទី 1 បង្គំមិទី នេះ គឺ pay penal ណា penal ហើយ បង្គំមិទី នេះ គឺ ឈ្មោះ hydroxy hydroxy penal ទីតាំង លេខ ម៉ាត លេខ 1 លេខ 2 លេខ 3 លេខ 4 ឬ ក៏ auto meta para អញ្ចឹង para hydroxy penal ណា ទី 4 គឺ យើង កំណត់ hydroxy ដដែល hydroxy សំទោស penal penal ដដែល ហើយ នេះ ទីតាំង នេះ គឺ ឈ្មោះ methyl បាទ methyl methyl ខ្ញុំ សេះ ខុស បាទ methyl អញ្ចឹង methyl នៅ ទីតាំង អី គេ ទីតាំង auto meta para para methyl phenol ឬ ក៏ ទីតាំង ទី 1 ទី 2 ទី 3 ទី 4 4 methyl phenol para ក៏ បាន 4 ក៏ បាន ណា អូខេ គេ ថា អង្គធាតុ មួយ យ៉ាង មាន រូប 9 បាទ មាន រូប 9 នេះ បាទ គឺ មាន 1 គឺ អាកុល បាទ អាកុល ខ្សែ គេ ហៅ ថា ខ្សែ ខ្សែ ខ្នែង ហើយ មួយ ទៀត គឺ បង្គំ ភេណុល តែ ម្ដង បាទ បង្គំ ភេណុល អ្នក គ្នា ដឹង ថា មាន លក្ខណៈ ជា អី គេ លក្ខណៈ ជា ជា អាស៊ីត ចុះ ទៅ អាកុល គឺ អត់ មាន លក្ខណៈ ជា អាស៊ីត ទេ បាទ អាកុល អត់ មាន ប្រតិកម្ម ជុំ ជុំ បាស ទេ បាទ អាកុល អាច មាន ប្រតិកម្ម ជុំ ជុំ អាស៊ីត ណា ជុំ អាស៊ីត បង្កើត បាន ester អូខេ ចូល សរសេរ សមីការ ខាង ក្រោម ឲ្យ ប្រតិកម្ម ជាមួយ សមាសធាត នេះ ណា អញ្ចឹង ទី 1 គឺ ឲ្យ ប្រតិកម្ម ជាមួយ លោហៈ សូដ្យូម ទី 2 ឲ្យ ប្រតិកម្ម ជាមួយ នឹង បាស សូត កាត់ នឹង គឺ សូដ្យូម ហ៊ីដ្រូអ៊ីត ណា សូដ្យូម ហ៊ីដ្រូអ៊ីត នឹង គឺ សូត កាត់ អញ្ចឹង យើង សរសេរ សមីការ តាម ប្រតិកម្ម អញ្ចឹង ជាមួយ លោហៈ សូដ្យូម គឺ យើង ឃើញ ថា សូដ្យូម អាច មាន ប្រតិកម្ម ទាំង 2 បាទ គឺ សូដ្យូម អាច មាន ប្រតិកម្ម ជាមួយ នឹង អាកុល ក៏ បាន ជាមួយ នឹង ភេណុល នឹង ក៏ បាន បង្គំ ទី ភេណុល ក៏ បាន បាន ទៅ ជា ភេណុលាត បាទ នេះ គឺ ជា ប្រភេទ 7 បាទ ខ្ញុំ ឲ្យ ឆ្លាស់ ឈ្មោះ អត់ ចាញ់ ទេ បាទ ហើយ បង្កើត បាន ជា ឧស្ម័ន ហ៊ីដ្រូសែន នេះ គឺ លក្ខណៈ លោហៈ ប្រតិកម្ម ជាមួយ នឹង ពួក អាកុល បាទ ចំពោះ បើសិន ប្រតិកម្ម ជាមួយ នឹង បាស អ្នក នេះ ទាយ មើល តើ មួយ ណា មាន ប្រតិកម្ម ជាមួយ បាស ប្រកប ណា គឺ ជា ភេណុល បាទ ភេណុល មាន លក្ខណៈ ជា អាស៊ីត អញ្ចឹង វា ប្រតិកម្ម ជាមួយ បាស អញ្ចឹង យើង ទទួល បាន ភេណុលាត បាទ អូខេ អញ្ចឹង យើង ទទួល បាន ប៉ុន្តែ ចំពោះ អាកុល គឺ នៅ ដដែល គឺ អត់ មាន ប្រតិកម្ម ជាមួយ នឹង បាស ទេ បាទ អាស៊ីត បូក អាស៊ីត ប្រតិកម្ម ជាមួយ បាស បាន បាន 7 នឹង 7 នឹង ទឹក អូខេ ទី 6 បើ គេ ទទួល បាន អានីលីន តើ គេ ទទួល បាន អានីលីន ប៉ុន្មាន ក្រាម 2 នីត្រូបង្សែន 246 ក្រាម បើទិន្នន័យ AD នឹងគឺ ស្មើ 80% អូខេ គេ ប្រាប់ ទិន្នន័យ បាទ គេ ប្រាប់ ទិន្នន័យ ហើយ គេ ប្រាប់ ម៉ាស អង្គធាតុ ប្រតិកម្ម អញ្ចឹង ដើម្បី គេ នាម៉ាស អានីលីន ទទួល បាន គឺ យើង សរសេរ សមីការ សិន មក គឺ នីត្រូបង្សែន ប្រតិកម្ម បាទ ប្រតិកម្ម គឺ ធ្វើ រេដុកម្ម បាន ទៅ ជា អានីលីន បាទ ពី ដក អុកស៊ីសែន ជួស ដោយ ហ៊ីដ្រូសែន គឺ ប្រតិកម្ម រេដុក បាទ បូក 2 ទឹក អូខេ អញ្ចឹង យើង ដឹង ថា ផលិតផល អានីលីន នេះ គឺ 80% បាទ ហើយ នីត្រូបង្សែន ដែល យើង ប្រើ អស់ 246 ក្រាម អូខេ អញ្ចឹង តាម បំរាប់ គឺ ប៉ុណ្ណឹង បាទ នីត្រូបង្សែន ប៉ុណ្ណឹង ហើយ ផលិតផល 80% រក ចំនួន មក នីត្រូបង្សែន យើង រក ចំនួន មក នីត្រូបង្សែន នឹង បាន ដោយ សារ យើង ស្គាល់ ម៉ាស យើង ចែក ឲ្យ ម៉ាស មក ទៅ ចាន ទៅ បាន មក ហើយ អញ្ចឹង មក ស្មើ ឲ្យ ម៉ាស ចែក ឲ្យ ម៉ាស មក ម៉ាស មក នីត្រូបង្សែន ស្មើ ប៉ុន្មាន គឺ ស្មើ 123 បាទ យើង បូក ទៅ នេះ 6 កាបូន 5 ហ៊ីដ្រូសែន NOP អញ្ចឹង យើង ស្មើ 223 ក្រាម ក្នុង 1 មក ហើយ យើង យក 240 6 ចែក ឲ្យ 123 ឃើញ 2 មក អូខេ ឥឡូវ យើង ឃើញ មក នីត្រូបង្សែន និង មក អានីលីន ដូច គ្នា ឯង ស្មើ គ្នា ទេ មាន មេគុណ អត់
អត់ មាន ទេ គឺ មាន គុណ 1 ទាំង អស់ គ្នា អញ្ចឹង ចំនួន mol វា ស្មើ គ្នា ដោយ សារ ចំនួន mol វា ស្មើ គ្នា យើង ស្គាល់ mol របស់ aniline ហើយ ស្គាល់ mol aniline ហើយ យើង អាច គណនា អី បាន អ្នកនរ យើង អាច គណនា យើង អាច គណនា អី គេ យើង ចង់ រក អី គេ ចង់ រក ម៉ាស ថា អត់ រក ម៉ាស យើង មាន mol យើង ត្រូវការ ម៉ាស មក អូខេ ប៉ុន្តែ អ្នកនរ ត្រូវ ដឹង ថា យើង មាន ទិន្នផល តែ 80% ទេ តែពេលនេះ យើង អាច រក ម៉ាស តាណា រក mol តាណា ថា បើសិន ជា វា តែ 80% បើសិន 100% អូខេ 100% វា ស្មើ 2 mol mol របស់ aniline គឺ ស្មើ 2 mol តែ អានេះ មាន តែ 80% ទេ អញ្ចឹង វា ត្រូវ ប្រហែល ជា អត់ គ្រប់ ទី 2 mol ហ្នឹង ទេ អញ្ចឹង យើង មាន រូបមន្ត មួយ គឺ តាម រូបមន្ត EAD បាទ 80% នេះ គឺ meta រូបមន្ត ទិន្នផល គឺ ស្មើ នឹង ចំនួន mol នៅ ក្នុង ទី episode ដែល យើង ថ្លឹង បាន នឹង ឬ ក៏ បំរាប់ ដែល គេ ប្រាប់ មក នឹង បាទ ចែក នឹង ចំនួន mol ប្រតិកម្ម ចែក ចំនួន mol ប្រតិកម្ម ប្រតិកម្ម មាន ចំនួន mol ដែល យើង បក ស្រាយ តាម សម័យ កាល ណា តាម ការ សរសេរ ការ សរសេរ ប្រតិកម្ម នឹង ឬក៏ គេ ហៅ ពេល ខ្លះ គេ ហៅ ថា ចំនួន mol ទ្រឹស្ដី ទ្រឹស្ដី ណា អញ្ចឹង អ្វី ដែល យើង ចង់ បាន គឺ ចង់ បាន ចំនួន mol ពិសោធន៍ ដែល 80% នឹង មាន ប្រមាណ mol 80% មាន ប្រមាណ mol យើង ត្រូវ យក mol ពិសោធន៍ នឹង យក EAD នឹង គុណ នឹង mol ប្រតិកម្ម ឬក៏ mol ទ្រឹស្ដី ចែក ឲ្យ 100 វិញ ណា អញ្ចឹង យើង បាន បាទ ចំនួន mol aniline នៅ ក្នុង ទី ពិសោធន៍ ដែល យើង ពិសោធន៍ នឹង វា ស្មើ នឹង mol aniline ដែល ចូល ប្រតិកម្ម ចែក នឹង 100 គុណ នឹង 80 បាទ EAD គឺ បាន 80 aniline ប្រតិកម្ម យើង ស្គាល់ ទេ យើង រក បាន មក ឬ ប្រតិកម្ម ឬ ក៏ តាម ទ្រឹស្ដី អូ ដែលយើង រក មិញ តាម សម័យ កាល គឺ រក ឃើញ ហ្នឹង បាទ គឺ 2 បាទ ចែក ឲ្យ 100 គុណ នឹង 80 ឃើញ 1.6 អូខេ ឃើញ អត់ អញ្ចឹង ដោយសារ វា តែ 80% ទេ អញ្ចឹង វា មិន ចូល ទាំង 2 mol ទេ វា ចូល ថាំ តែ 1.6 6 mol ទេ អូខេ អញ្ចឹង ចំនួន mol សំទោស ម៉ាស របស់ aniline នឹង បាទ ម៉ាស របស់ aniline នឹង គឺ ស្មើ ចំនួន mol ដែល យើង ពិសោធន៍ បាន នឹង ក្នុង ទី ពិសោធន៍ នឹង គុណ នឹង ម៉ាស mol ទៅ យើង ឃើញ ម៉ាស mol យើង ស្គាល់ អញ្ចឹង ម៉ាស របស់ វា គឺ បាទ យើង យក 1.6 គុណ នឹង កាប 3 ឃើញ 148 48 ក្រាម